អរេតំងអត់ការទេអញថាមែនមែនថាអត់យូរទេដល់ពេលអញ្ចឹងលេងហ៊ាននៅចិត្តកូនហ្មងអញថាមែនមែនថាអត់យូរទេហើយចាំមើលវាតទៅមុខទៀតវាយ៉ាងម៉េចអូចាស់ចាំនោះណាចាប់បាត់ហើយ